មួយយើងចង់ឲ្យមានការបញ្ឈប់ការលើកទាំងប៉ាណូទាំងអស់នៅតាមទីសាធារណៈជាពិសេសទាំងប៉ាណូធំៗកាត់ទាំងផ្លូវទី2យើងចង់ឲ្យមានការបញ្ឈប់ការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងនៅលើកញ្ចក់ទូរទស្សន៍ដោយមានឈុតផ្សាយតែម្ដង ចាត់ជាបន្តទៅទៀតនេះចានីខ្ញុំសុកជីវីសូមជូនព័ត៌មានពុស្ដាចាអង្គការសង្គមស៊ីវិលដែលតស៊ូមតិដើម្បីឲ្យមានច្បាប់គ្រប់គ្រងគ្រឿងស្រវឹងជំរុញឲ្យក្រសួងពាណិជ្ជកម្មចាត់វិធានការលុបបំបាត់ការផ្សព្វផ្សាយផលិតផលគ្រឿងស្រវឹងឲ្យមានប្រសិទ្ធភាពដោយសារតែគ្រឿងស្រវឹងកំពុងតែផ្ដល់ផលអវិជ្ជមានធំធេងដល់សង្គមកម្ពុជាចាកការអំពាវនាវនេះគឺបន្ទាប់ពីក្រសួងពាណិជ្ជកម្មប្រកាសចេញវិធានការមួយចំនួនដ
ីថ្ងៃទី11ខែមេសាអ្នកតស៊ូមតិឲ្យមានច្បាប់ត្រួតពិនិត្យផលិតផលគ្រឿងស្រវឹងនៅជាមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពហៅកាត់ថា PDP គឺលោកហេងកំហុងមានប្រសាសន៍ថាលោកមិនទាន់ជឿជាក់ថាក្រសួងពាណិជ្ជកម្មមានឆន្ទៈពិតប្រាកដអនុវត្តនូវវិធានការរបស់ខ្លួនឲ្យមានប្រសិទ្ធភាពឬយ៉ាងណានោះទេព្រោះកន្លងមកក្រសួងព័ត៌មានក៏ធ្លាប់មានវិធានការនិងសេចក្តីណែនាំដែរក៏ប៉ុន្តែការផ្សព្វផ្សាយគ្រឿងស្រវឹងនៅតែមានភាពអនាធិបតេយ្យដដែលបើសិនជាអនុក្រឹត្យនេះត្រូវបានរៀបចំឡើងទីមួយយើងចង់ឲ្យមានការបញ្ឈប់ការលើកទាំងប៉ាណូទាំងអស់នៅតាមទីសាធារណៈជាពិសេសទាំងប៉ាណូធំធំកាត់ទាំងផ្លូវទីពីរយើងចង់ឲ្យមានការបញ្ឈប់ការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងនៅលើកញ្ចក់ទូរទស្សន៍ដោយមានឈុតផ្សាយតែម្ដងអាចជំនួសវិញគ្រាន់តែអក្សរឬក៏បែបណាមួយដែលវាមិនមានការអូសទាញខ្លាំងខ្លាទៅបានហើយបាទប៉ុន្តែអ្វីដែលខ្ញុំចង់អាចជំនួសវិញគ្រាន់តែអក្សរឬក៏បែបណាមួយដែលវាមិនមានការអូសទាញខ្លាំងខ្លាទៅបានហើយបាទប៉ុន្តែអ្វីខ្ញុំចង់ឲ្យមានការបន្ថែមទៅលើនឹងទៀតណាយើងចង់ឲ្យមានការកំណត់អាយុអ្នកប្រើប្រាស់ទីកន្លែងប្រើប្រាស់ក៏ដូចជាតម្លៃគ្រឿងស្រវឹងគួរតែមានតម្លៃខ្ពស់ជាងតម្លៃបច្ចុប្បន្នបាទហើយយ៉ាងហោចណាស់ក៏យើងអាចនឹងមានការតម្លើងអត្រាពន្ធឲ្យបាន60ទៅ100%ដែរបាទចាររបាយការណ៍ស្រាវជ្រាវថ្នាក់ជាតិរបស់សម្ព័ន្ធយុវជនដើម្បីឯកភាពនឹងការអភិវឌ្ឍបង្ហាញថាគ្រឿងស្រវឹងនិងគ្រឿងញៀនគឺជាបញ្ហាចម្បងរបស់យុវជនខ្មែរពួកគេទាមទាររដ្ឋាភិបាលដោះស្រាយបញ្ហានេះចំណែកឯស្ថានភាពសហបានមូនិធិអាស៊ីវិញក៏រកឃើញថាគ្រឿងស្រវឹងគឺជាកត្តារួមចំណែកយ៉ាងសំខាន់នៅក្នុងអំពើហិង្សាប្តីប្រពន្ធឬដៃគូស្និទ្ធស្នាលហើយស្រលៀងគ្នានេះដែរអង្គការសុខភាពពិភពលោកក៏ចាត់ទុកគ្រឿងស្រវឹងថាជាទំនិញដែលបង្កគ្រោះថ្នាក់ដល់សុខភាពនិងសង្គម។